លោកតាំងងួនលីជាអគ្គនាយកនៃអគ្គនាយកដ្ឋានសេដ្ឋកិច្ច Digital ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋចេះទាញប្រយោជន៍ពីការប្រើប្រាស់ប្រព័ន្ធ Digital និងចេះបែងចែកអ្វីដែលល្អអ្វីដែលមិនល្អដើម្បីកុំឲ្យគ្រោះថ្នាក់ដល់ខ្លួននិងសង្គមជាតិលោកតាំងងួនលីជាអគ្គនាយកនៃអគ្គនាយកដ្ឋានសេដ្ឋកិច្ច Digital ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋកម្ពុជាឲ្យចេះទាញប្រយោជន៍ពីការប្រើប្រាស់ប្រព័ន្ធ Digital ដោយចេះគិតគូរពិចារណាបែងចែកអ្វីដែលមិនល្អនិងអ្វីដែលល្អដើម្បីជាប្រយោជន៍ខ្លួនឯងនិងសង្គមជាតិការលើកទឹកចិត្តបែបនេះធ្វើឡើងក្នុងឱកាសដែលអគ្គនាយកនៃអគ្គនាយកដ្ឋានសេដ្ឋកិច្ច Digital អញ្ជើញចូលរួមក្នុងកិច្ចពិភាក្សាមួយក្រោមប្រធានបទស្ដីពីទូនេតិនៃសេដ្ឋកិច្ច Digital ទៅលើការអភិវឌ្ឍកម្ពុជានៅក្នុងកម្មវិធី Fresh Business លោកតាំងងួនលីបានបញ្ជាក់យ៉ាងដូចនេះថាបាទឥឡូវនេះគឺគាត់ចេះតែ Facebook ឬក៏មើលការកំសាន្តនៅក្នុងបណ្ដាញសង្គម YouTube អីជាដើមហើយតើគ្រាន់តែចេះប៉ុណ្ណឹងអាចក្លាយទៅជាយុវប្រជាពលរដ្ឋ Digital ទេឬក៏ត្រូវមានជំនាញបន្ថែមតាមពុតបើប៉ុណ្ណឹងក៏យើងរាប់ថាជាពលរដ្ឋ Digital ដែរបើតាមនិយមន័យហ្នឹងណាបាទប៉ុន្តែខ្ញុំចង់បញ្ជាក់បន្ថែមថាបច្ចុប្បន្ននេះការប្រើប្រាស់យើងត្រូវការយល់ដឹងដែរចង់បច្ចៈបច្ឆ័យណានៅពេលដែលយើងធ្វើអ្នកតំណងតាមមេនវ័ន Digital យើងអាចខុសអីអត់ណាដឹងច្រើនទេយើងតែពីអ្នកបុគ្គលដល់សន្តិភាពហ្នឹងនេះប៉ុន្តែពេលដែលយើងចាប់ផ្ដើមបង្ហាញវិជ្ជាសាធារណៈនៅលើ Social Media អីជាដើមអញ្ចឹងអ្វីដែលយើងត្រូវប្រយ័ត្នតែតើទទួលត្រូវថាអ្វីដែលយើងធ្វើហ្នឹងវាត្រឹមត្រូវទៅតាមច្បាប់ទម្លាប់ Digital មានអញ្ចឹងណាមិនរំលោភសិទ្ធិអ្នកដទៃជាដើមហើយនឹងទី2យើងត្រូវអាចបែងចែកថាប្រព័ន្ធ Digital វាមានអារបៀបល្អហើយក៏វាមានអាមិនល្អដែរតែអាណាដែលមិនល្អហ្នឹងយើងគួរតែជៀសវាឲ្យឆ្ងាយទៅរបៀបអញ្ចឹងណាយើងយកតែល្អមកដើម្បីធ្វើជាប្រយោជន៍ថាចំណេះដឹងហ្នឹងក៏ជាបញ្ហាមូលដ្ឋានសំខាន់ដែរព្រោះវាគឺជាសន្តិសុខទូទៅតែម្ដងសន្តិសុខរបស់សម័យខ្លួនដែលប្រាហ្នឹងផងហើយក៏ដូចជាសន្តិសុខសង្គមហ្នឹងផងដូចយើងធ្លាប់ឃើញចាស់ស្ដែងបញ្ហារឿងការឆោបោកតាមប្រព័ន្ធអ៊ីនធឺណិតការរឿង scamming ការប្រម៉ូតឲ្យលើកជំរុញលើកទឹកចិត្តទៅយកប្រាក់កម្ចីអីផ្សេងផ្សេងដែលក្រៅផ្លូវការក្រៅប្រព័ន្ធជាដើមអញ្ចឹងណាបាទអញ្ចឹងអាទាំងអស់ហ្នឹងយើងត្រូវក៏គ្រាន់ថាជាជំនាញមួយដែរដែលទៅដល់ប្រជាពលរដ្ឋ Digital ហ្នឹងដើម្បីឲ្យពួកគាត់ហ្នឹងអាចទាញប្រយោជន៍ពីផ្នែក Digital ដោយពេញលេញប៉ុន្តែនៅតែរក្សាបាននៅសុខភាពរបស់ពួកគាត់ដដែលអញ្ចឹងមកសំខាន់ហ្នឹងជាការទំនុកចិត្តនៃការប្រើប្រាស់ប្រព័ន្ធ Digital ហ្នឹងក៏សំខាន់ដែរបាទកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជា